ខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាសម្រាប់កម្មវិធីធម្មទានរបស់យើងគឺថាមានតែបងម្នាក់គត់ដែលជាអ្នកធ្វើធម្មទាននេះហើយសម្រាប់ធម្មទាននេះក៏ជាការបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមនាពាក្យកណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គ2500ឆ្នាំផងដែរនៅក្នុងថ្ងៃនេះខ្ញុំពុំមានចំណាប់អារម្មណ៍អីច្រើនទេតែខ្ញុំចង់ទាញចំណាប់អារម្មណ៍បងប្អូនមកគិតនៅអ្វីដែលបងតែងបញ្ញាក់ប្រាប់បងប្អូនថាសម្រាប់អ្នកដែលប្រទុះគឺមិនស្របជាមួយនឹងបងរាប់ចាប់តាំងពីថ្ងៃដែលបងប្រកាសថាទឹកលិចលោកមកសម្រាប់វិញ្ញាណរបស់សត្វទាំងអស់នោះគឺពួកគេបានដើរផុតខ្សែចម្លងរបស់ខ្សែចម្លងមកខាងការយល់ត្រូវនេះបាត់ទៅហើយមកខាងយល់ត្រូវនេះបាត់ទៅហើយដូច្នេះសម្រាប់សត្វទាំងអស់នោះគឺពួកគេលែងមានឱកាសដើម្បីយល់នៅអ្វីដែលបងពន្យល់ទៅដល់គេទៀតហើយអញ្ចឹងសម្រាប់អ្នកដែលនៅគឺថាអ្នកដែលមានឧបនិស្ស័យគឺអ្នកដែលបានតោងសញ្ញាគុណរបស់បងតោងសញ្ញាគុណរបស់លោកពូទេអញ្ចឹងសម្រាប់បងប្អូនកិច្ចការរបស់បងប្អូនគឺថាបងប្អូនត្រូវតែគិតឆ្លិចឆ្លីនៅរាល់ភាសាគឺការពន្យល់របស់បងនឹងរបស់លោកពូនឹងទៅកាន់បងប្អូនដើម្បីឲ្យបងប្អូនបានយល់បានអារម្មណ៍យល់ចំពោះអ្វីដែលបងបានពន្យល់ទៅនោះនោះគឺជាកិច្ចការរបស់បងប្អូនដែលនៅពីព្រោះបងប្អូនដែលនៅគឺបងប្អូនដែលមានឧបនិស្ស័យជាមួយនឹងបងជាមួយនឹងលោកពូហើយអញ្ចឹងអ្វីដែលបងកំពុងតែធ្វើរាល់ថ្ងៃនេះគឺកំពុងតែផ្ដល់ឲ្យទៅកាន់មនុស្សដែលមានឧបនិស្ស័យជាមួយនឹងបងទេជាមួយនឹងលោកពូទេអញ្ចឹងសម្រាប់បងប្អូនក៏បងប្អូនត្រូវតែយល់ត្រង់នឹងដែរបងប្អូនត្រូវតែទម្លាប់ឆ្លិចឆ្លីទៅលោកអារម្មណ៍របស់បងប្អូនថាតើរាល់ការពន្យល់រាល់ការផុសជាសំណេររបស់លោកពូតើបងប្អូនបានគិតយល់ជាអារម្មណ៍បានគិតយល់បានគិតរហូតដល់បានអារម្មណ៍យល់នៅអ្វីចំពោះអ្វីដែលលោកពូបានពន្យល់នោះដែរឬទេអញ្ចឹងនោះគឺជាកិច្ចការរបស់បងប្អូនហើយហើយនោះក៏ជាការបង្កើនបញ្ញាសម្មាសង្កប្បទៅដល់ខ្សែវិញ្ញាណដែលជាបងប្អូនដែរនេះគឺជាកិច្ចការរបស់បងប្អូនពីព្រោះអ្នកដែលនៅគឺអ្នកដែលមានឧបនិស្ស័យអញ្ចឹងលោកពូប្រឹងពន្យល់រាល់ថ្ងៃនេះគឺថាបង្កើនបញ្ញាសម្មាសង្កប្បៈនឹងទៅដល់បងប្អូនខ្ញុំឧទាហរណ៍ដូចរឿងត្រៃលក្ខបងប្អូនគិតត្រឡប់ថយក្រោយគិតត្រឡប់ថយក្រោយអំពីរឿងត្រៃលក្ខហ្នឹងតើសភាពតើការពន្យល់របស់លោកពូតាក់ទងទៅនឹងត្រៃលក្ខកាលពីមុនរហូតមកដល់ពេលនេះហ៎តើវាមានសភាពល្អិតល្អន់វាមានសភាពច្បាស់លាស់ល្អិតទៅល្អិតទៅកម្រិតដល់កម្រិតណាហើយកម្រិតនោះបងប្អូនអាចតាមទាន់ហើយមានអារម្មណ៍យល់ចំពោះអ្វីដែលលោកពូបានពន្យល់ដែលបងបានពន្យល់ទៅនឹងគឺវាអាស្រ័យទៅលើវិញ្ញាណដែលជាបងប្អូននឹងគិតឆ្លិចឆ្លីគិតពេចតាមអ្វីដែលលោកពូពន្យល់នោះហើយទាំងអស់នោះគឺជាកិច្ចការរបស់បងប្អូនថាតើបងប្អូនបានយល់នៅអ្វីដែលលោកពូបានពន្យល់ដែលបងបានពន្យល់ទៅកាន់បងប្អូនដែរឬក៏អត់នេះមួយទៀត
ឺតកតងទៅនឹងភាសាដែលបងប្អូនជួបប្រទះប្រចាំថ្ងៃផ្សេងទីតីអំពីការពន្យល់របស់លោកពូនៅពេលដែលបងប្អូនបានឮភាសាគឺមនុស្សដែលនៅជុំវិញបងប្អូននឹងតាមរយៈទ្វារភ្នែកតាមរយៈទ្វារត្រចៀកតើនៅពេលដែលភាសារបស់តើនៅពេលដែលភាសាទាំងអស់នោះមកកាន់ទ្វារវិញ្ញាណរបស់បងប្អូនតើវិញ្ញាណដែលជាបងប្អូននោះមានបានគិតទេតើឲ្យរំលងឲ្យអាភាសៈដែលមកកាន់ទ្វារភ្នែកហើយនឹងទ្វារត្រចៀករបស់បងប្អូនរំលងដោយបងប្អូនអត់បានគិតឲ្យបានអារម្មណ៍យល់ហេតុផលនៅភាសាដែលមកកាន់ទ្វារត្រចៀកឬក៏ទ្វារភ្នែករបស់បងប្អូនដែរឬទេអាហ្នឹងបងប្អូនត្រូវតែសម្គាល់មើលអារម្មណ៍របស់បងប្អូនសម្គាល់មើលអារម្មណ៍របស់បងប្អូនខ្ញុំឧទាហរណ៍មួយនៅក្នុងតំណឹងខ្ញុំឧទាហរណ៍គេនិយាយថាខ្ញុំចង់នៅម្នាក់ឯងខ្ញុំចូលចិត្តនៅម្នាក់ឯងព្រោះគេថាព្រោះពេលខ្ញុំនៅម្នាក់ឯងខ្ញុំមានពេលគិតច្រើនបងប្អូនស្ដាប់ពាក្យដែលគេនិយាយប៉ុណ្ណឹងហើយគេបងប្អូនឮគេនិយាយឮពាក្យគេនិយាយប៉ុណ្ណឹងហើយពាក្យហ្នឹងអាចមនុស្ស LDP ទៅទៀតមនុស្សដែលបានយល់គឺថាមនុស្សដែលមានឧបនិស្ស័យជាមួយនឹងលោកពូជាមួយនឹងបងទៅទៀតហើយគេនិយាយពាក្យហ្នឹងខ្ញុំចង់នៅម្នាក់ឯងពីព្រោះពេលដែលខ្ញុំនៅម្នាក់ឯងខ្ញុំមានពេលគិតច្រើនបងប្អូនស្ដាប់ពាក្យដែលគេនិយាយបែបហ្នឹងហើយបងប្អូនគិតតើអ្វីដែលគេនិយាយនោះគឺជាសម្ដីដែលចេញពីអារម្មណ៍គិតហេតុផលយល់ដែរឬទេបងប្អូនគិតមើលតែបើបងប្អូនអត់គិតទេបងប្អូនអត់អាចដឹងថាតើការនិយាយរបស់គេនោះសម្ដីដែលคล้ายទៅជាភាសាមកកាន់ទ្វារទៅជារបស់បងប្អូនហើយបងប្អូនអត់បានគិតទៅរកអារម្មណ៍យល់របស់អ្នកនិយាយនោះបងប្អូនអត់ដឹងថាតើអ្នកនិយាយនោះនិយាយចេញពីអារម្មណ៍គិតយល់ឬក៏អត់ទេបងប្អូនតន់អត់នេះគឺជារបៀបនៃការបង្កើនសម្មាសង្កប្បៈគឺបញ្ញាដោះស្រាយបញ្ហាប្រចាំថ្ងៃរបស់បងប្អូនដែរបើបងប្អូនបណ្ដោយឲ្យភាសាតាមទ្វារត្រចៀកតាមទ្វារភ្នែកឲ្យរំលងដោយបងប្អូនអត់បានគិតហេតុផលយល់នោះបងប្អូនគិតមើលតើសភាពវិញ្ញាណណាវារៀងវាមានលក្ខណៈត្រេតរោអាសភាពអត់គិតនឹងសភាពភ្លើសភាពអត់យល់នឹងច្រើនប៉ុណ្ណាបងប្អូនឲ្យរំលងច្រើនទៅតើសភាពបែបនោះបងប្អូនគិតថាតើជាដំណើរនៃការសន្សំបញ្ញាសង្កបៈទៅឲ្យវិញ្ញាណដែលជាបងប្អូនខ្សែវិញ្ញាណដែលជាបងប្អូនដែរឬទេបងប្អូនគិតមើលបងប្អូនឃើញខ្សែវិញ្ញាណរបស់បងប្អូននឹងតទេវិលមកជុំទៅតទេពីព្រោះដោយលោកពូបញ្យល់ថាដែលហៅថាវិញ្ញាណដឹងវាទាល់តែវិញ្ញាណគិតយល់ព្រោះវិញ្ញាណដឹងតាមទ្វារទាំង5គឺអត់ជាប់នឹងខ្សែវិញ្ញាណទេវាទាល់តែវិញ្ញាណនឹងគិតយល់ហើយអភាសៈដែលមកកាន់ទ្វារទាំង5ហ្នឹងវិញ្ញាណប្រើទ្វារមโนរបស់បងប្អូនអត់បានគិតយល់ផងអញ្ចឹងសួរថាតើបងប្អូនបង្កើនបញ្ញាសម្មាសង្កប្បៈនេះបន្ថែមដូចខ្សែមួយហ្នឹងវាអត់រីកອດណាឮហើយប៉ុន្តែវាអត់រីកອດវាអត់ជាប់អារម្មណ៍យល់អត់ជាប់អារម្មណ៍យល់ទៅខ្សែវិញ្ញាណនោះទេអញ្ចឹងបងប្អូនគិតមើលអញ្ចឹងមានន័យថាខ្សែវិញ្ញាណរបស់បងប្អូននឹងទៅទេពីមួយថ្ងៃហ្នឹងពីដូចថាចាប់ពីញាក់ពីដេករហូតដល់បងប្អូនចូលទៅដេកវិញគឺថាទៅទេព្រោះអីបងប្អូនអត់បានគិតបានអារម្មណ៍យល់ផងហ្នឹងអញ្ចឹងបងប្អូនគិតមើលតើលោកពូបរៀនរាល់ថ្ងៃបរៀនអីគឺថាបង្រៀនឲ្យវិញ្ញាណនឹងវាដើរលើមាក់
ដើម្បីឲ្យវិញ្ញាណហ្នឹងកុំឲ្យឆ្លាក់ផ្លូវទៅរកអាខុសមគ្គហ្នឹងអញ្ចឹងដើម្បីកុំឲ្យឆ្លាក់ផ្លូវទៅរកអាខុសមគ្គហ្នឹងបងប្អូនត្រូវសង្កេតមើលចិត្តរបស់បងប្អូនតើតើបងប្អូនគិតអត់ណាបើសិនបងប្អូនអត់បានគិតបងប្អូនត្រូវប្រញាប់សតិហ្នឹងរលឹកដឹងថាអូយអញរំលងនេះអានេះអត់ទាន់បានគិតទេនេះអញ្ចឹងដូចខ្ញុំឧទាហរណ៍មិញអញ្ចឹងហើយខ្ញុំក៏បានឮច្រើនដែរបងប្អូន LDP យើងនិយាយអញ្ចឹងគេថាពួកគាត់និយាយថាខ្ញុំត្រូវការនៅម្នាក់ឯងដើម្បីឲ្យមានពេលវេលាគិតអឺព្រោះពេលដែលខ្ញុំនៅម្នាក់ឯងខ្ញុំមានពេលវេលាគិតច្រើនបងប្អូនគិតតិចមើលតើអាពាក្យសម្ដីដែលគេនិយាយនោះតើគេគិតហេតុផលអត់គេមានបានគិតហេតុផលអំពីរឿងគិតនឹងឬក៏អត់ខ្ញុំថាសម្រាប់ខ្ញុំថាគេអត់បានគិតហេតុផលទេហើយខ្ញុំសភាពរបស់វិញ្ញាណបែបនោះជាសភាពលក្ខណៈរបស់វិញ្ញាណដែលគេហៅស្លើអត់យល់រំលងឲ្យរំលងរឿងច្រើនទៅទៀតពីព្រោះអីវាមានលក្ខខណ្ឌគឺថាដាក់ត្នេះតលតនៅម្នាក់ឯងបានគិតបាននៅមានគ្នាច្រើនគិតអត់បានទេតលតនៅខាងនេះបានគិតបាននៅមានមនុស្សដែលអ៊ូអគិតអត់បានទេដល់ពេលបងប្អូនគិតទៅដល់អារម្មណ៍របស់អ្នកនិយាយនឹងបានដឹងថាអូអ្នកនិយាយនេះអត់បានគិតបានល្អិតល្អន់គិតជ្រុំជ្រោយគិតគ្រប់ជ្រុងជ្រោយនៅក្នុងអ្វីដែលខ្លួនឯងនិយាយទេអញ្ចឹងមានន័យថាវិញ្ញាណនឹងគឺបញ្ញានឹងអត់ណាខ្សោយអញ្ចឹងត្រង់ទៅនឹងខ្ញុំចង់ឲ្យបងប្អូនគិតថាម៉េចថាក្រៅអំពីភាសាដែលលោកពូពញ្ញុលជាប្រចាំនឹងតាកតងទៅនឹងធោតាកតងទៅនឹងត្រៃលក្ខកន្លែងខ្លះលោកពូពញ្ញុលបញ្ជាក់បន្ថែមអំពីសមាធិកន្លែងខ្លះលោកពូពញ្ញុលបញ្ជាក់បន្ថែមអំពីត្រៃលក្ខអីហ្នឹងដូចព្រឹកមិញអីវិញហ្នឹងគឺលោកពូពញ្ញុលអំពីត្រៃលក្ខអំពីទុកទាំង3គឺទុកនៅក្នុងបដិច្ចសមុប្បាទទុកនៅក្នុងត្រៃលក្ខហើយនឹងទុកការិយសច្ចៈហ្នឹងគឺលោកពូពញ្ញុលដើម្បីឲ្យបងប្អូនហ្នឹងច្បាស់ដិតនៅក្នុងរឿងដែលលោកពូពញ្ញុលហ្នឹងដើម្បីឲ្យវិញ្ញាណហ្នឹងវាច្បាស់ទៅនៅរឿងដែលលោកពូពញ្ញុលហ្នឹងអញ្ចឹងបងប្អូនគិតតាមអ្វីដែលលោកពូពញ្ញុលទៅសភាពច្បាស់លាស់របស់បងប្អូននៅក្នុងរឿងហ្នឹងវាកាន់តែច្បាស់តែក្រៅអំពីអ្វីដែលលោកពូពញ្ញុលគឺភាសាប្រចាំថ្ងៃហ្នឹងតើនៅពេលដែលបងប្អូនបានឮបានឃើញហើយតើបងប្អូនបានយកអាភាសាដែលវាមកប៉ះទ្វារវិញ្ញាណរបស់បងប្អូនទាំង5ហ្នឹងគិតដែរឬអត់អានោះក៏ជាការបង្កើនសមាបញ្ញាសមាកសង្កបៈទៅឲ្យវិញ្ញាណដែលជាបងប្អូនដែរបើពុំដូច្នោះទេបងប្អូនធ្វើឲ្យវិញ្ញាណហ្នឹងវិញ្ញាណដែលជាបងប្អូនហ្នឹងស្លើស្លើដូចថាមិនស្លើដូចថារំលងវាអត់ដិតណាខ្សែឌីសមួយហ្នឹងមកដល់ឡៃហ្នឹងគឺខ្សែមួយហ្នឹងខ្សែហ្នឹងគឺថាអត់ដិតអត់មានទិន្នន័យទៅជាប់ជាមួយនឹងខ្សែវិញ្ញាណនោះទេអានេះខ្ញុំចង់ទាញចំណាប់អារម្មណ៍ដល់បងប្អូនដែលមានឧបនិស្ស័យជាមួយនឹងលោកពូហើយគឺមានន័យថានៅហើយតែបងប្អូនត្រូវបង្កើនបញ្ញាសមាសង្កបៈហ្នឹងទៅដល់បងប្អូនដោយរបៀបហ្នឹងនេះជាការយល់របស់ខ្ញុំចំពោះរឿងហ្នឹងបង្កើនសមាបញ្ញាសមាសង្កបៈទៅកោយវិញ្ញាណហ្នឹងជាកិច្ចបន្តខ្ញុំសូមជួយនាទីនេះទៅបងដើម្បីបងផ្ដាំពន្យល់ក្នុងកម្មវិធីរបស់យើងថ្ងៃនេះជីវិតមានក្នុងលោកនេះឡើងដោយសារកម្មសម្រាប់ទុកលេងហ្គេមដោះកងទុកបដិចសម្បត្តិហ្គេមនេះជាហ្គេមតកវិជាជាហ្គេមជាប្រភេទហ្គេមគិតហេតុផលរកអារម្មណ៍យល់ហេតុថានឹងផលវាស៊ីគ្នាអត់ជាប្រភេទហ្គេមតកវិជា
ជាប្រភេទហ្គេមតក្កវិជ្ជាខ្ពស់បំផុតអញ្ចឹងបានប្រពន្ធថាស្លាប់ធរកាត់បញ្ញានឹងពូវិកហ្គេមតក្កវិជ្ជាអ្នកដែលអត់បញ្ញាលេងមិនកើតទេហ្គេមហ្នឹងពួកអសញ្ញាបាត់ធំធំលេងមិនកើតទេអានោះខុសលក្ខណ៍ណៃលក្ខណ៍អនិច្ចំទុក្ខំអនត្តាវាអត្តាយគិតមិនកើតជាប្រភេទហ្គេមតក្កវិជ្ជាខ្ពស់បំផុតតក្កខ្ពស់ណាស់អញ្ចឹងអ្នកស្ដាប់ធម៌យល់នឹងគឺមនុស្សមានបញ្ញាខ្ពស់ជាប្រភេទហ្គេមតកឆ្លិចឆ្លីក្នុងឆ្លិចឆ្លីក្នុងអារម្មណ៍យល់រោគអារម្មណ៍មិនមែនធម្មតាអារម្មណ៍ស្លើអារម្មណ៍មិនមែនធម្មតាទេណាហែងចេញមកពីកតុបដេកមកហើយមើលហើយមើលឃើញជួនកាលឃើញអាវឯងមើលទៅដូចខ្មោចអារម្មណ៍រីកទេអារម្មណ៍រីកទៅរីកទៅរីកក្បាលសំពងអារម្មណ៍វាចលែកច្រានអញ្ចឹងអារម្មណ៍ពិភពលោកនឹងមានឬអត់នេះពិភពលោកនេះមានឬអត់ខ្លួននឹងមានឬអត់នេះខ្លួននេះមានឬអត់ហ្គេមតកគិតថាផលរើមើលអញមានខ្លួនអត់ពិភពលោកនឹងមានឬអត់មិនធម្មតាជាហ្គេមតកខ្ពស់ណាស់អ្នកអត់បញ្ញាគិតមិនបានទេគ្រាន់តែចេញមកខោលក្ខណ្ឌអត្តាមិនហើយអញ្ចឹងមិនខ្ញុំថាសញ្ញាបត្រធំធំអត់អាចលេងហ្គេមនេះបានទេភ្លើខ្ញុំថាវាភ្លើវាអត្តាហ្នឹងភ្លើហ្នឹងគិតហេតុផលមិនបានក្មួយត្រដឹងគិតហាត់ផលហើយរកអារម្មណ៍យល់ហើយគិតហើយគិតលេខអមានចាំបាច់អារម្មណ៍យល់ហើយវុបយុទ្ធសំយុទ្ធអីរៀនបានទាំងអស់2បង2 4យល់ហើយរៀនឡូគរីតរៀនអីសមីការដោះអីអីអត់មានអារម្មណ៍យល់ទេអត់មានចាំបាច់ត្រូវការអារម្មណ៍យល់ទេដោយមីសូហ្វៀធ្វើបានមកអត់មានអារម្មណ៍ទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រែទៅជាអារម្មណ៍ហើយដឹងដឹងតាមទ្វាវិញ្ញាណមិនទាន់ដឹងទៀតតកតោះតាដឹងនឹងទ្វាខួរគិតហេតុផលយល់បើវិញ្ញាណអូអូយល់ហើយដូចខ្ញុំនិយាយថាបំផ្លាញបំផ្លាញបំផ្លាញការគិតរបស់មនុស្សហ្នឹងជាការបំផ្លាញមនុស្សដល់ឫសគល់ហ្មងខ្ញុំស្រេចអញ្ចឹងណាមកពីអីមកពីអារម្មណ៍យល់របស់ខ្ញុំវាច្បាស់ពេកដល់ពេលខ្ញុំស្រេចទៅបងប្អូនឮខ្ញុំស្រេចអញ្ចឹងមានដឹងអីខ្ញុំថាអាជាធំណាបំផ្លាញការគិតរបស់ប្រជាពលរដ្ឋបំផ្លាញមនុស្សដល់ឫសគល់អារម្មណ៍យល់យល់ហើយដែលហៅថាវិញ្ញាណដឹងវិញ្ញាណប្រែទៅជាអារម្មណ៍ហើយដឹងដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រែទៅជាអារម្មណ៍ហើយដឹងយល់អត់គិតទៅនឹងឲ្យយល់អារម្មណ៍ដឹងអារម្មណ៍ដឹងនឹងទ្វាយកទៅកាមបានទៀតព្រោះវាស្លើហេតុអីមកវាស្លើព្រោះថាហ្គេមតកហ្គេមហ្នឹងគឺអត់ឲ្យមានតណ្ហាមួយសន្មត់ទេ
ហើយគិតក្នុងអារម្មណ៍ឯងមើលអារម្មណ៍យល់ឲ្យមើលស្លោកកោហើយស្លោបាហាម៉ែស្លោអាណាប៉ុន្តែខ្ញុំសន្និមត់ថាស្លោកកោហើយណាដល់ពេលអារម្មណ៍សន្និមត់អញ្ចឹងហើយម៉ែបញ្យល់ថាអីក៏ដោយបញ្យល់ថាអីក៏ដោយកូនស្លោបាហាអញ្ចឹងចុះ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 អារម្មណ៍វាសន្និមត់ហើយនោះក្មួយគិតពីអារម្មណ៍សន្និមត់មើលក្មួយឆ្លិចរកអារម្មណ៍សន្និមត់នឹងមើលតិចដូច2បង7ពីបង7 4អីអញ្ចឹងអាហ្នឹងក្មួយអញយល់ហ៎ប៉ិនមិនមែនអារម្មណ៍យល់ទេយល់ទេវិញ្ញាណយល់ហ្នឹងគឺអារម្មណ៍យល់ហើយយល់ទេអារម្មណ៍យល់ហ្នឹងគឺបញ្ញាអារម្មណ៍យល់អញ្ចឹងប៉ិនអ្នកយល់ធម៌ហ្នឹងតើអត់ពលអរិយសច្ចៈទី1ត្រូវទេមិនយល់ទេវាអត់មានអារម្មណ៍យល់យល់ទេវាដូចមីសូហ្វៀយល់វាអត់មានអារម្មណ៍បើមានអារម្មណ៍យល់ភ្ញាក់ភ្ញាក់គេប្រាប់ថាម៉ែឯងងាប់អញដឹងហើយម៉ែឯងងាប់ជួយម៉ែអានេះម៉ែវាងាប់ហើយអត់យំទេអញដឹងហើយធន់ហើយអញដឹងហើយបើដឹងមិនក៏ពលអរិយសច្ចៈទី1អត់ត្រូវធន់ប្រាប់ថាពិភពលោកទៅទេយល់ទេបើហែងចេញជាអារម្មណ៍យល់សពូនហ្មងលោកអីពលត្រូវអរិយសច្ចៈទី1ហ្មងយល់ទេគិតទៅបានអារម្មណ៍យល់ជាហ្គេមរបស់អារម្មណ៍ជាហ្គេមរបស់វិញ្ញាណប៉ុន្តែវិញ្ញាណប្រែទៅជាអារម្មណ៍ហើយដឹងអញ្ចឹងជាហ្គេមរបស់អារម្មណ៍ហើយអារម្មណ៍វាភ្លាវវាផ្លាតណាស់យល់ទេគឺថាឲ្យតែអារម្មណ៍សន្និមត់ហើយហូអារម្មណ៍យល់មិនឃើញបើសន្និមត់ហើយសន្និមត់រឿងអីរឿងនោះបើហៃសន្និមត់រឿងអីផ្សេងហៃគិតរឿងអីផ្សេងវាមិនអីទេប៉ុន្តែហៃសន្និមត់រឿងភពហ្នឹងណាអាភពនេះគេមិនឲ្យសន្និមត់ទេគឺឲ្យត្រូវគិតហេតុផលឲ្យចេញថាភពហ្នឹងជាស្អីយល់ទេហើយហៃសន្និមត់អីយល់ទេអ្នកវិទ្យាសាស្ត្រទាំងអស់អ្នកអត់យល់ធัวអាណាមិនសន្មត់ថាភពនឹងមានយល់ទេដល់ពេលអារម្មណ៍វាស្លើហើយសន្មត់ហើយយល់ទេហើយអញ្ចឹងមកស្ដាប់ធัวមិនយល់យល់មិនបានបើវាសន្មត់ហើយភវៈតណ្ហាយល់ទេវាអត់មានអារម្មណ៍យល់ស្ដាប់យូរយូរទៅឈឺក្បាលប្រឹងស្ដាប់ឈឺក្បាលអពុអលីភីរដ្ឋបတ်នោះវាប្រឹងស្អប់ដំងដែរណាដល់សាំងលេងប្រឹងស្អប់ដែរណាប្រឹងតែអត់មានអារម្មណ៍យល់យល់ទេតែអត់អារម្មណ៍យល់គឺមានន័យថាអារម្មណ៍អត់ដឹងយល់ទេអារម្មណ៍វាស្លើវាអត់ដឹងវាដេកលក់ហ្គេមនេះជាហ្គេមរបស់អារម្មណ៍យល់អត់ជាហ្គេមរបស់អារម្មណ៍ដែលអារម្មណ៍ត្រូវតែដឹងត្រូវសមាទិដ្ឋិដែលហៅថាដឹងគឺអារម្មណ៍យល់យល់ទេជាការដឹងរបស់វិញ្ញាណគឺវិញ្ញាណប្រែទៅជាអារម្មណ៍ហើយយល់យល់បានដឹងយល់ទេហើយកុំឲ្យវិញ្ញាណហ្នឹងសន្និមត់ឲ្យសោះណាស្អីក៏ដោយត្រូវមានហេតុផលខាងដើមត្រូវមានហេតុផលហើយធ្វើអីក៏ដោយត្រូវមានហេតុផលអញសួរហេតុផលលើតែឯងធ្វើអីអញសួរហេតុផលឡា
យល់ទេហេតុអីបានធ្វើអញ្ចឹងក្រន់តែអត់ហេតុផលហ្នឹងក៏ត្រូវតែមានហេតុផលដែរមិនបានហើយធ្វើអត់មានហេតុផលហ្នឹងអញចង់ធ្វើឈួតអញចង់ធ្វើឈួតអញធ្វើអញពេលនោះអញប្រឡប់វាអញចង់ធ្វើឈួតអញអត់មានហេតុផលអញ្ចឹងអាហ្នឹងហេតុផលទៀតអត់មានឈួតទេយល់ទេអត់ហេតុផលហ្នឹងគឺហេតុផលទៀតហើយត្រូវរកហេតុផលជានិច្ចកាលហើយអត់ហេតុផលគឺហេតុផលទៀតគឺមានន័យថាហែងជាមនុស្សមានហេតុផលគ្រប់តែករណីយល់ទេហ្គេមនេះជាហ្គេមលេងហ្គេមគិតហេតុផលរកអារម្មណ៍យល់ត្រូវអត់ស្លើអារម្មណ៍ធំជាងគេគឺភពហ្នឹងអត់ដឹងថាភពហ្នឹងកើតមកពីណាដល់អត់ដឹងថាកើតមកពីណាវាសន្មត់សន្មត់ហ៎ថាភពនឹងមានហ៎ហើយភពនឹងមានហើយអារម្មណ៍សន្មត់ហើយហើយទៅគិតអីចាញ់គិតស្អីក៏ដោយអត់មានអារម្មណ៍យល់ទេស្ដាប់ធម៌មិនយល់ទេភវៈតណ្ហាជាប់ភពភវៈហ្នឹងគឺភពយល់ទេហ្គេមនេះជាហ្គេមរបស់វិញ្ញាណជាហ្គេមរបស់អារម្មណ៍អារម្មណ៍មិនត្រូវសន្មត់ស្អីណាឲ្យអារម្មណ៍ហ្នឹងស្អប់ស្លើរោគអារម្មណ៍យល់អត់ឃើញដោយអញគ្រប់រឿងទាំងអស់អញសត្វតែដឹងពីអារម្មណ៍ដឹងជាអារម្មណ៍ដោយតម្លៃហ្នឹងដឹងតម្លៃអញថាធ្វើវាមិនកើតធ្វើវាមិនកើតអារម្មណ៍អារម្មណ៍ដឹងអារម្មណ៍ដឹងតម្លៃជួយប្រជាពលរដ្ឋខ្មែរស៊ីដេកស៊ីដេកប្រកាន់កូនអញមានអារម្មណ៍ថាអញធ្វើមិនកើតទេហើយហើយគាត់ទៅលើអញថាអញធ្វើមិនកើតទេប៉ុន្តែអត់ដឹងជាអារម្មណ៍ទេអត់មានអារម្មណ៍យល់ទេអញធ្វើមិនកើតទេអញធ្វើមិនកើតអញមានអារម្មណ៍ដឹងវាច្បាស់ដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រែទៅជាអារម្មណ៍ឲ្យដឹងហើយអារម្មណ៍ដឹងនៅតាមទ្វាខុសការពិតតើតាយកទៅតាមផ្លូវអារម្មណ៍ត្រូវឡើងទៅគិតហេតុផលបានអារម្មណ៍យល់បានវិញ្ញាណដឹងយល់អត់ហើយអញមើលផ្លូវអារម្មណ៍ត្រូវអើផ្លូវអារម្មណ៍ខុសភាសាដែលវិញ្ញាណដឹងនឹងទ្វាដឹងជាអារម្មណ៍នាំយល់នាំឡើងទៅលើទៅគិតហេតុផលនឹងទ្វាខួរឡើងទៅអារម្មណ៍អញស្ទាក់កណ្ដាលផ្លូវភ្លឹបចូលផ្លិតក្នុងផ្លូវអារម្មណ៍ភ្លឹបអញមកពីណាមិនសន្មត់អញមានមកពីណាហេតុផលមកពីណាអញនឹងអត់មានមកពីណាផងចូលហ្មងចូលក្នុងផ្លូវអារម្មណ៍ហ្មងសន្មត់តើសន្មត់តណ្ហាចូលផ្លូវអារម្មណ៍ខុសភ្លាមផ្លូវអារម្មណ៍ខុសទៅគិតហេតុផលអញ្ជើញអញ្ជើញប្អិនទៅគិតអត់បានអារម្មណ៍យល់ទេព្រោះវាចូលកណ្ដាលផ្លូវបើអញវិញស្រាប់តែចូលផ្លឹបដឹងហេមកពីណាហ្នឹងហេមកពីណាអញសួរហេតុផលមកពីណានេះលោកចូលផ្លែអារម្មណ៍អញហ៎ហើយឯងឲ្យចូលផ្លែអារម្មណ៍អត់សួរហេតុផលយល់ទេអញមកពីកន្លែងប៉ាមានតពីណាមានកន្លែងធាតឬកន្លែងសត្វទេហើយឥឡូវឡើងបីមកពីណាហើយឡើងជីឡានអញឯងសួរងប់យល់ទេអារម្មណ៍អញហ្នឹងមកពីណាអត់ដឹងមកពីណាទេដោយសារវិញ្ញាណដឹងភាសានោះជាអារម្មណ៍នៅនឹងទ្វាផ្លូវអារម្មណ៍លោតចូលអារម្មណ៍អញឬកើតផ្លូវកើតអញនៅលើផ្លូវអារម្មណ៍ភ្លាមសន្មត់ភ្លាមឃើញសន្មត់ទេឃើញអារម្មណ៍សន្មត់ទេ
សន្និបាតផងអញនឹងមកពីណាមិនឃើញនោះអត់មានហេតុផលមិនសន្និបាតហើយសន្និបាតហើយទៅគិតមិនបើអារម្មណ៍សន្និបាតហើយអញនឹងនិយាយថាម៉េចអាវាស្លើយល់ទេដូចនិយាយទៅតាមមិនទាន់ណាស្លើក្នុងភាពជាព្រំរសាលោកក្មួយគឺថាឲ្យដឹងជាអារម្មណ៍ហ្នឹងណាគ្រប់រឿងទាំងអស់អញបញ្យលបដិចសមុបាទអញបញ្យលវាអវិជ្ជាវាឲ្យអញដឹងហ្មងគឺថាដល់ថ្ងៃហ្នឹងគឺអញចិត្តតែមានអារម្មណ៍ហ្មងយល់ទេថាអារម្មណ៍ស្លើឬមិនសន្និបាតឬមិនអារម្មណ៍អញដឹងហ្មងយល់ទេដូចវាឲ្យដឹងហ្មងពិភពលោកតាទេហ្នឹងគឺថាដូចវិញ្ញាណហ្នឹងវិលដល់ទៅហ្នឹងអារម្មណ៍ហ្នឹងវិលដល់ទៅហ្នឹងមកតាទេពិភពលោកតាទេមួយថ្ងៃហ្នឹងដឹងអញ្ចឹងហ្មងដូចពីផ្អល់ហ្នឹងមិនគិតយល់ទេពីផ្អល់វាចេះតែមានអារម្មណ៍ស្រួលមានអារម្មណ៍ថាពិភពលោកតាទេធ្វើតតតែអញគិតយល់យល់ទេវាធ្វើតាទេតាទេតតតែអញគិតយល់យល់ហើយកុំអីអញបញ្យលធัวកើតអីអញគិតមើលច្រើនណាស់ល្អិតអន់ណាស់ប្រហែល1000មុខឯងស្អីច្រើនណាស់យល់ហើយអវិជ្ជាជាស្អីសម្បយុទ្ធជាស្អីវិបយុទ្ធជាស្អីអារម្មណ៍ស្លើនឹងវាយ៉ាងម៉េចអីយ៉ាងគ្រប់អារម្មណ៍អញ្ចឹងមួយថ្ងៃហ្នឹងគឺថាអញត្រូវបញ្យលអីគឺថាធ្លាក់ខ្សែហ្នឹងមកអញ្ចឹងឲ្យអញពិភពមានអារម្មណ៍អញ្ចឹងហ្មងហើយអញចេះប្រឹងគិតតាមអារម្មណ៍អញពិភពហ្នឹងទៅគិតយល់ហើយហែងគិតមើលទៅហែងគិតណាអាកណិតកៈព្រំអាយុ64000ផែនដីហើយជាសត្វសោយតើវាអាចងាប់បានទេតើវាអាចងាប់បានទេអញ្ចឹងអាកណិតកៈព្រំហែងថាអាកណិតកៈព្រំមកកើតជាមនុស្សហើយវាកើតកើតដែរបើវាអាយុវែងហ្នឹងអញ្ចឹងតើវាងាប់បៃសបកពីអកណិតកៈព្រំមកកើតខឹមវាសនាយល់ទេវាមិនអាចធ្វើអញ្ចឹងកើតទេអញ្ចឹងអកណិតកៈព្រំមិនទាន់ងាប់ទេអកណិតកៈព្រំមប្រែកលាទេយល់ទេអកណិតកៈព្រំមនឹងយកសម្បកមនុស្សមួយដើម្បីធ្វើការងារបំភ្លឺមេរៀនប្រពុតហ្នឹងយល់អត់អញ្ចឹងគឺថាគ្រប់ព្រឹកល្ងាចថ្ងៃយប់ហ្នឹងគឺអាកណិតកៈព្រំតាមមើលរូបវាចោលោតយល់ហើយអញ្ចឹងមិនអញថាកណិតកៈព្រំមានភ្លឺទេអានេះវាមិនឲ្យរូបវាងាប់ទេមិនឲ្យរូបវាមានគ្រោះថ្នាក់ទេហើយកុំភ្លឺពេកខូចនិយាយមកកាលយល់ទេអញ្ចឹងបានពូជាតែប្រាប់ថាកុំប្រឆាំងជាមួយនឹងពូគឺថាតថេអីក៏ដោយតពូតពូថាហើយក្មួយមកគិតមិនឃើញដោយពូទេក្មួយឲ្យពូត្រូវទៅណាក្មួយចាំគិតសាក្រោយទៀតទៅណាកុំប្រឆាំងណាកុំចេះតែមានអារម្មណ៍ថាពូខោមាន1មាន2មាន3មាន4ទៅឆ្ងាយទៅមកវិញលែងបានប្រៅយល់អត់
អកណិតកព្រមណាយល់ហើយវាមិនភ្លឺទេណានៅតាមមើលខំវាសនារាល់ថ្ងៃណាយល់ហើយតាមមើលរូបវាយល់ហើយវាមិនទាន់ប្រែកលាបានសម្រាប់ផងយល់ហើយអកណិតកព្រមតខំវាសនាបានឈានបានប្រែកលាបានសម្រាប់យល់ហើយវាទឹមតចោលវិញ្ញាណវាមួយមកឲ្យកើតជាខំវាសនាទៅដល់បដើបញ្យលធបញ្យលនយោបាយមកបដើទាល់ទៅដល់បានឈានពឹបចប់វគ្គអកណិតកព្រំប្រែកលាប្រែកលាបានសម្រេចហើយរស់នៅជាអកណិតកព្រំផងជាខំវាសនាផងយល់ទេឲ្យវាងាប់ពីអកណិតកព្រំមកកើតជាខំវាសនាអមមានចំទេគ្មានផ្លូវនងទេអាយុវា 64,000 ផែនដីវាមិនភ្លឺចំទេយល់ទេអញ្ចឹងណាតថៈរបស់ពូនឹងតថៈរបស់អកណិតកព្រំទេយល់ទេគឺថាអញនឹងនិយាយប្រាប់ឯងថាម៉េចអញថាវាចង់និយាយអារឿងរ៉ាវដែលអញដឹងវាច្រើនយុបយុបហ្នឹងណាវាតលាក់ខ្សែមករហូតឲ្យអញគិតតាមពិតរូបតាសបកគិតតាសបកហ្នឹងគិតតាយល់ទេវិញ្ញាណវិកិតវិកិតនឹងសបកហ្នឹងយល់ទេអាកណិតកព្រំវាយល់អស់ហើយវាយល់ធោះអស់ហើយយល់ទេវាចាំបាច់គិតឲ្យវាឡើងវិញវាតលាក់វាតលាក់ខ្សែមកហ្នឹងឲ្យអាខំវិសាគិតគិតឲ្យយល់ដើម្បីឲ្យខំវិសាបញ្យល់គេយល់ទេជារបៀបនៃការបំភ្លឺឡើងវិញមានរៀនប្រពន្ធរបស់អាកណិតកព្រំយល់អត់ថាអញរងឯងអញដឹងអំពីអក្សរនោះណាវាវិលមិនអីមិនមកខ្លួនអញហ្នឹងអញដឹងអញ្ចឹងបានអញចេះប្រាប់ហែងថាក្មួយឯងចេះខឹងពូថាពូធ្វើនយោបាយហើយដល់ពេលចុងក្រោយឈប់ធ្វើនយោបាយមកនិយាយធေါ်ថាក្មួយហើយក្មួយពូនឹងរູ້អាយ៉ងគេទេយល់ទេវគ្គនោះវគ្គវាអំស្ទឹមដល់ធ្វើនយោបាយនោះណាអញធ្វើចុងទៅអញនិយាយនឹងនិយាយតាមការពិតហ្នឹងណានិយាយតាមដំណើរពិតដែរណាហើយហើយនឹងចេះថាអញនិយាយការពារខ្លួនថាអត់ទេអត់មានចង់តែក្មួយអត់មានអញសឹងថាគ្មានខ្លួនផងយល់ទេមានតែវិញ្ញាណមួយនោះខ្សែវិញ្ញាណនោះមកដឹងក្នុងសបកខំវាសនាទៅយល់ហើយនិយាយធន់ហ្នឹងទៅបណ្ណាកណិតកាព្រំនៅចាំមើលវាបោះខំវាសនារហូតព្រោះរូបវាយល់ទេវាប្រែកលាអញ្ចឹងມັນខ្ញុំថាកុំភ័យអាកណិតកព្រំមិនភ្លឺទេព្រំសាលោកក៏ភ្លឺមិនយល់ទេហើយវាមានរិទ្ធទៀតវាមិនភ្លឺទេវាមានកលាលើហែងយល់ទេប៉ណ្ណុងហើយមានរិទ្ធមានអីចុងប៉ណ្ណុងហើយវាមិនមែនចុះខុសនិយមការទៀតយល់ទេនិយមការជាស្អីបបាក់និយាយឲ្យហែងយល់ណាស់វាដូចជារឿងតុក្កតារឿងតុក្កតាកម្មអ្នកវិលមកកម្មវិលមកចេញរឿងតុក្កតារហូតយល់ទេសាច់រឿងហ្នឹងគេលេងរួចហើយគេមិនគេលេងទេគេតែងរួចហើយយល់ទេឧបមាទៅរឿងតុក្កតាហើយចាក់ក្នុងកុំព្យូទ័រទៅគេតែងរួចហើយហើយចាក់ទៅរឿងប្រចាំង20 30ម៉ោងណារឿងប្រចាំងរឿងគេសេរួចហើយយល់អត់
រឿងគេសេរួចហើយរឿងហ្នឹងគឺថាជំនាន់ប៉ើតមិនមិនជំនាន់ឥឡូវមិនមិនវាសេរួចហើយពីណាកាន់ការងារប្រទេសជាតិយួនយកដីខ្មែរមិនមិនកូរ៉េឡមិនសេរួចហើយយល់ទេហើយវាប្រចាំងកម្មវាប្រចាំងមករូបរូបលោកីហ្នឹងជារូបបញ្ចាំងរបស់កម្មទេយល់ទេសាច់រឿងលោកីហ្នឹងគឺថាគឺថាតួទាំងអស់គឺត្រូវភ្ញាក់បើហែងមិនភ្ញាក់ទេហែងតួតុកតារហូតយល់ទេមានន័យថាគុណសេមកហើយគេប្រចាំងរឿងតុកតាមកអញ្ចឹងហើយបើប្រចាំងមកបើសិនណាជាតួណាភ្ញាក់ចេះគិតហេតុផលដឹងខុសដឹងត្រូវរួចផុតអត់រស់ទៅតាមកម្មយល់ទេគឺថារឿងលោកីហ្នឹងគឺថារឿងសរសៃរួចហើយមិនដឹងអាត្រូវគ្រប់បេណាទេអានៅក្រៅកម្មហ៎យល់ទេប្រពុតនិយាយតែត្រឹមកម្មទេប៉ិនអាណាធឺកលាបៈហ៎នឹងលោកប៉ិនមកចោះប៉ិនប្រព្រំណាទេយល់ទេវាមានកលាបៈមួយហើយវាសេសាច់រឿងហើយវាធ្វើកលាបៈឲ្យវិលអដឹងអាណាទេក្នុងហ៎អត់ដឹងទេយល់ទេអញដឹងតែធ្វើកម្មឯងអ្នកបង្កើតអញយល់ទេហើយប្រពន្ធក៏អត់ឲ្យនិយាយដែរអាក្រៅកម្មនោះពូទី1វាអត់ប្រយោជន៍ពូយើងលេងដល់កងទុកយល់ទេហើយទៅដឹងអាណាបង្កើតយើងមកទៅអីដឹងកម្មមិនហើយដល់កងទុកអត់មានយើងផងវិញ្ញាណដឹងជាអារម្មណ៍ដល់ពេលគិតយូរទៅទេយល់ទេសាច់រឿងគេសាច់រឿងតុក្កតាប៉ិនតុក្កតាហ្នឹងមានវិញ្ញាណប៉ិនវិញ្ញាណហ្នឹងក៏ដោយបើសិនណាជាវិញ្ញាណអត់ភ្ញាក់ដឹងដល់គិតហេតុផលយល់គឺសាច់រឿងតុក្កតាហ្នឹងទៅរហូតយល់ទេតុក្កតាហ្នឹងចេះធ្វើទៅគេឲ្យទៅយាមនៅមុខស្កាទៅមូកម្មទុកទៅចេះទៅទៀតបន្តទៀតវល់ក្នុងវិវរសង្សារហ្នឹងយល់ទេហើយអាណាមួយភ្ញាក់ស្លាប់ធរយល់ដឹងគិតហេតុផលដឹងដល់គិតហេតុផលដឹងដល់គិតហេតុផលមានន័យថាវិញ្ញាណណាដឹងដល់គិតហេតុផលយល់គឺវិញ្ញាណណាអានឹងផុតលែងទៅជាតុកតាចេញផុតពីតុកតាយល់ទេតុកតាមានន័យថារស់រងកម្មយើងលែងរស់រងកម្មហើយយល់ទេរស់តាមបំណងហើយយល់ទេដឹងដល់គិតហេតុផលយល់ភ្ញាក់វិញ្ញាណនឹងវិញ្ញាណភ្ញាក់សាប់ធរយល់វិញ្ញាណភ្ញាក់អាកាលដេកយល់សពអានោះតុកតាយល់ទេដល់ពេលយើងគិតហេតុផលយល់ទៅភ្ញាក់វិញ្ញាណភ្ញាក់យល់ទេវិញ្ញាណភ្ញាក់រស់តាមកន្លងកម្មដឹងដល់គិតហេតុផលយល់អាណាមិនមិនទៅគឺថាអាចដឹងដល់គិតហេតុផលយល់នឹងអត់រងកម្មទេដូចអញតាំងពីបើកណបៈ LDP មកអិតរមអោកវេតអនរុចេគីអាសាំងលេងអាផារីមកណោហែងចង់មិនបាច់ទៅអញដឹងថាត្រឹមត្រូវយល់ទេគឺថាអាតួណាលេងខុសកម្មវិធីអាតួនោះរងកម្មយល់ឡាត់អញអត់មានដោទេថយទៅក្រោយវិញអត់ដោទេអញគិតអ
ញគិតហើយបានធ្វើអញដូរមិនខ្ញុំការមួយអោកវ៉ែក៏អញ្ចឹងការមួយអផារីក៏អញ្ចឹងការមួយសាំងឡែងក៏អញ្ចឹងជាមួយចកីអីអញគិតហើយអញអត់ខុសផងបើថយក្រោយវិញអញធ្វើដដែលហ្នឹងគិតហើយផលយល់ហ្នឹងយល់ហើយគឺថាអាតួណាដឹងដល់គិតហើយផលយល់អត់មានរស់រងកម្មទេវាទាំងអស់រស់រងកម្មដល់ផារីដល់សាំងឡែងយល់ហើយដូចចកីដូចអីយល់ហើយហើយបានមកជួបអញហើយអញដាស់ឲ្យភ្ញាក់ហើយដាស់ឲ្យភ្ញាក់វិញ្ញាណដែលភ្ញាក់គឺវិញ្ញាណដែលគិតហេតុផលយល់ដឹងដល់គិតហេតុផលយល់យល់ហើយអារម្មណ៍យល់មិនយល់ជាអារម្មណ៍ហ្នឹងមិនសឹកដោយអារម្មណ៍យល់ទេយល់ជាអារម្មណ៍ដោយមានស្អីមួយផ្សេងហើយពេលនោះត្រូវយល់ជាអារម្មណ៍ដូចមានអត្តាមួយអញ្ចឹងប៉ុន្តែអានេះគឺអារម្មណ៍យល់ហ្មងយល់ទេអារម្មណ៍ហ្នឹងដឹងនឹងទ្វាត្រូវនាំយកភាសាហ្នឹងឡើងទៅគិតហេតុផលនឹងទ្វាគោះដើម្បីរកសមាដឹងយល់ទេដល់ពេលវិញ្ញាណដឹងភាសាហ្នឹងជាអារម្មណ៍នឹងទ្វាឡើងមិនទាន់ដល់ខួរផងអារម្មណ៍អញលូតចូលកណ្ដាលផ្លូវកណ្ដាលផ្លូវយល់ទេហើយកើតតម្រេកផ្លើអារម្មណ៍ខុសផ្លឹបហ្គេមលេងហ្នឹងយល់ទេអញ្ចឹងបានអាណាកិច្ចរួចពីផ្លើអារម្មណ៍ខុសហ្នឹងប្រភពនៃទុកគឺតណ្ហាហ្នឹងកិច្ចរួចមួយមួយសំណាងហួសសំណាងបើមិនអញ្ចឹងទេវិលទៅវិញហ្គេមហ្នឹងទៅដេញលក់ទៅទៀតយល់ទេស្មានខ្លួនឯងសាត់ទៅទៅទៀតលើអត់ដឹងខ្លួនឯងវិញ្ញាណទេដាប់ថតយល់ទៅស្លើរំទៅរហូតហ្គេមហ្នឹងហ្គេមភ្ញាក់តួទាំងអស់ហ្នឹងតួតុក្កតាប៉ិនតុក្កតាមានវិញ្ញាណហើយរឿងទាំងអស់ហ្នឹងគេសេរយាយយល់អត់ហើយបវលមកហើយប្រចាំងទៅតួទាំងអស់ណាភ្ញាក់មុនដំបូងមានព្រះសម្មាសម្ពុទ្ធហ្នឹងមកប្រាប់ហើយបន្ទាប់ទៅពាក្យកដាលកំពុងត្រដឹងរបស់ព្រះពុទ្ធគ្រប់អង្គហ្នឹងអកណិតកព្រំមកប្រាប់ហ្គេមគេលេងអញ្ចឹងយល់ទេហើយអាតួណាមិនភ្ញាក់គិតហេតុផលយល់ទេមិនស្ដាប់ទេដេកលក់ទៅទៀតទៅប៉ុន្តែដេកលក់ឲ្យភ្ញាក់ហ្នឹងគួយនិយាយមួយគ្នាបានជួបគ្នាបានប៉ុន្តែអត់យល់ទេអាមកផ្លូវមកផ្លូវអារម្មណ៍ម្នាក់អាមួយផ្លូវអារម្មណ៍ដេកលក់យល់ទេតណ្ហាតណ្ហាតាមពិតទេតាមពិតហ្គេមនេះជាហ្គេមគិតហេតុផលហ្គេមគិតដល់ពេលវាគិតទៅវាគិតអត់ចាញ់វាជាប់អារម្មណ៍ជាប់អារម្មណ៍អីជាប់អារម្មណ៍នឹងភពនោះស្អីដឹងតាមទ្វារទាំង5នោះសំបីតាមទ្វារទាំង5នោះយល់ហើយដល់វាជាប់នឹងភពទៅហូចផឹកអាតាមពិតវាជាប់គិតអត់ចាញ់យល់អត់ហ្គេមនឹងហ្គេមគិតតែគិតអាស៊ីនឹងស្អីអត់លឺភ្នែកឃើញភ្នែកស្អីលឺតាមជើងស្អីប៉ុន្តែដល់ពេលអារម្មណ៍ជាប់ភពមានន័យថាអារម្មណ៍សុបាយយល់ទេអរិយសច្ចៈទី1គឺសពូនយល់ទេវាសុបាយវាជាប់ភពអារម្មណ៍ជាប់ភពយល់ទេជាប់នឹងអ្វីដែលវាដឹងតាមទ្វារទាំង5នោះវាសបាយស៊ីសបាយស្ដាប់ស្បាយអីបាយហាត់ផ្លាត់នោះ
យល់ទេតាមពិតវាជាប់នឹងជាប់គិតអញ្ចឹងទេចំណោតចំណោតដោះកងទុកវាគិតជាប់នឹងភពនឹងវាគិតអត់ចេញថាភពមកពីណាដល់វាជាប់នឹងភពទៅអារម្មណ៍ជាប់អារម្មណ៍ជាប់សុបាយទៅហើយអាផ្លូវអារម្មណ៍សុបាយអាផ្លូវអារម្មណ៍គិតនិយាយគ្នាកាត់ដែរមកផ្លូវម្នាក់ផ្លូវអារម្មណ៍អ្នកអ្នកមកផ្លូវហើយចិត្តដល់អាទឹកលិចលោកនឹងទៀតចិត្តដល់វគ្គបញ្ចប់ទៀតរើទៅឆ្ងាយនិយាយអត់យល់ទេអត់យល់មកនេះហងៃអត់យល់មកអលីភីនិយាយមិនយល់មកយល់មិនបើចិត្តចាប់វគ្គហើយរូបភាពហើយមើលឃើញនៅចិត្តទេរូបភាពហើយឃើញវាហើយអញនៅឋានជាមួយគ្នាទេបិណ្ឌខ្សែអារម្មណ៍មកឆ្ងាយណាស់មួយពូដឹងពូមើលឃើញមនុស្សដើរទៅទៅវងទៅវងចុះក្រោមឆ្ងាយណាស់ហើយមិនលឺទេក្នុងនាមជាព្រមរសាលោកពូមានសមត្ថភាពមើលដឹងក្នុងនោះមើលដឹងឲ្យដឹងសត្វវាមានឧបសគ្គយ៉ាងម៉េចអញ្ចឹងយល់ទេដល់ពេលក្នុងឈានពូពូមើលដឹងពូមិនចង់និយាយដល់រឿងនឹងទេពូរឿងនឹងវាវែងឆ្ងាយសមត្ថភាពហើយពិបាកយល់ពេកមិនសួរថាអញឈួរទៀតយល់ទេហ្គេមរបស់អារម្មណ៍ទេជាហ្គេមរបស់អារម្មណ៍ទេអារម្មណ៍ត្រូវដឹងឲ្យត្រូវណាដឹងមុនគេបំផុតគឺខ្លួនឯងហ្នឹងត្រូវដឹងឲ្យត្រូវណាអនត្តាណាតទេទៅណាយល់ទេគឺវិញ្ញាណពលតាមទ្វារទាំង5មានបើណគិតទៅអត់មានសមាធិថេអំពីខ្លួនឯងទេអីយល់ទេហើយនឹងភពបញ្ហាធំជាងគេគឺខ្លួនឯងហើយភពហ្នឹងភពមកពីណាអញប្រាប់ហើយប្រាប់ទៀតថាភពហ្នឹងមកពីភាសាកើតនៅកងទុកទី7ភពកើតកងទុកទី10ហើយឯងមើលហើយក៏មិនគិតមើលភពកើតមកពីឧបាទានអញនិយាយថាម៉េចនបើបបតរេនណាវាកើតមកពីតរេននេះវាយកតបវតកាត់បវតរេនមិនត្រូវឧបាទានកើតភពហើយមើលទៅហើយវាអត់ត្រូវទេឧបាទានការប្រកាន់របស់វិញ្ញាណនឹងគ្វាណាយល់ទេប្រកាន់ថាសបកហ្នឹងគឺជាវាហើយនាំឲ្យកើតភពហើយឆ្ងល់ទេដើរទៅម្ពិញគ្រាន់តែយើងដើរទៅម្ពិញនាំឲ្យកើតទៀះអញ្ចឹងវាមិនត្រូវយល់ទេវាអត់ត្រូវគ្រាន់តែការប្រកាន់របស់វិញ្ញាណកើតភពយល់ទេអត់ត្រូវអាភពនឹងភាសាយល់ទេភាសានឹងវាប្រកាន់រួចហើយតាគ្រាន់តែវាទាញខ្លួនវាចូលចឹងប៉ុតហើយអញមិនបានដឹងថាអញជាព្រំសាលោកគឺថាពិភពលវាចេះធ្វើអញដឹងអាវាទាញអញ3 4ដងវាទាញអញឲ្យកាត់ឲ្យដឹងថាទាញឧបទានចុះអារម្មណ៍អញចេះវាមិនអូឧបទានកាត់ភពអញយល់ព្រាមយល់ហ៎វាចេះទាញអញឲ្យកាត់ខ្លួនណាបានអូអញស្គាល់ឧបទានកាត់ភពមកពីវិញ្ញាណនឹងវាទាញសបកនេះមុនដំបូងវាកើតមកវាមិនទាន់មានសបកណាវាសម្គាល់
សម្គាល់ថ្នាក់ឧបទានថាសបនជាវាបឹបវារុញអាភាសាអន្តក្រៅតាមពិតភពនឹងគឺភាសាតាយល់ទេអញ្ចឹងហើយអញ្ចឹងហើយបានហែងនិយាយអីទៅវាហែងនិយាយអីវាទៅមិនភាសាហែងពយល់អាសង្ឃលេងហ៎មិនភាសាហែងពយល់វាជាពាក្យសំដីនឹងទៅមិនភាសាហើយភាសានឹងងាយភពអីហើយភពវាសន្មត់អីយល់អត់ហើយចុះបើវាសន្មត់រួចហើយហ្នឹងហើយវាទៅគិតហេតុផលកើតដែរយល់ទេហើយភាសានឹងគឺជា1ក្នុងចំណោម5ភាសាតាមទ្វារទាំង5បូកបញ្ចូលគ្នាហេតុថាភពយល់អត់ដល់ពេលអញនិយាយទៅហេតុផលហេតុផលទៅកាន់វានេះមិនភពមិនផ្នែកមួយនៃភពយល់ទេផ្នែកមួយនៃភពអីមើលវាសន្មត់ទៅហើយអារម្មណ៍វាសន្មត់ហើយគិតហេតុផលមិនចេញយល់ទេវាស្លើអារម្មណ៍យល់ទេជ្រើងតិចអញចង់និយាយពីអារម្មណ៍សន្មត់ហើយតកអារម្មណ៍សន្មត់ហើយនៅក្នុងនឹងវាមិនអាចរកអារម្មណ៍យល់បានទេនៅក្នុងអារម្មណ៍ដែលសន្មត់ហើយនឹងគ្មានអារម្មណ៍យល់កើតទេតកយល់បើសន្មត់ហើយបើឯងហែងក្នុងអារម្មណ៍ឯងសន្មត់ថាអញចោលហើយទៅហើយអញពយល់ហេតុផលហើយចេះទៅអារម្មណ៍ឯងស្លើមកអារម្មណ៍ឯងសន្មត់ហើយដល់បញ្ចូលទេយល់អត់ game នេះជា game របស់អារម្មណ៍អារម្មណ៍ត្រូវគិតហេតុផលដើម្បីរកអារម្មណ៍យល់ត្រូវគ្រប់តរឿងយល់ទេអារម្មណ៍យល់ខុសយល់ត្រូវនឹងបានគឺបញ្ញាបញ្ញានឹងគឺបានលូត្រាតាហែងដឹងថាភពនឹងមកពីណាបើហែងសន្មត់ទៅហើយវាថាធយល់យល់ទេអញ្ចឹងបានឲ្យតាអាណាទៅនិយាយពីរឿងភពនឹងគឺថាធ្វើម៉េចរស់ស៊ីបានធ្វើម៉េចអីអីវិញអូសប្បាយចិត្តហ្នឹងគឺថាជួបមុខអញមិនជួបមុខអញណាជួបមុខអាណាក៏ដោយឲ្យទៅនាំរោគរឿងអញទៅនិយាយអញ្ចឹងងងហួសពេលហើយក្មួយដឹកលេចលោកមិនដល់ចាំមិនងប់អោះងួយចាំមើលមិនងប់អោះអញថាអាត្រង់ឯងហែងយល់មិនបានណាទុកឲ្យឪទៅកូនកូនឯងយល់រឿងធន់នឹងទៅកុំយល់កិច្ចការរបស់ឪហ្នឹងកិច្ចការរបស់ឪកិច្ចការរបស់ព្រំរសាលោកយល់ទេដល់ហែងចាមើលមើលឲ្យពូនិយាយមកតែផែនអីថ្មីម៉ាច់យល់ធំយល់ទេសួរតែនោះមើលស៊ីប្លាននឹងផលស៊ីអីខ្លះមីបងស្រីវាតុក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 មានអញមិនដឹងតុកពូគិតថាតុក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 រហូតវាចង់និយាយថាម៉េចហ្នឹងវាចង់និយាយថាវាចេះជាងអញអីមីងាត់បើអញថាទុកហើយយល់ហើយវាធ្វើទុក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 វាធ្វើមើលឯងខុសអញ្ចឹងណាធ្វើយើងដូចយើងយល់ខុសអញ្ចឹងណាអាណានឡើងទុកកាត់មកងាប់អញ្ចឹងហើយមកឲ្យគេសុបាយគេផងទេចេះជាងឯងនោះយល់ធ្វើមើលតែអញភ្លឺព្រោះប៉ុណ្ណឹងអញគិតឃើញគឺថាគិតសពគិតគ្រប់ទៅគ្មានមានតែណាត់មានទៀតយល់ទេគឺវាឡប់ហ្នឹងអញថ្ងៃហ្នឹងអញចង់និយាយឲ្យជើបន្តិចណានិយាយពីហ្គេមរបស់អារម្មណ៍វាស្លើយល់ទេហ្គេមរបស់អារម្មណ៍តាមពិតគឺហ្គេមរបស់វិញ្ញាណប៉ុន្តែវិញ្ញាណដឹងជាអារម្មណ៍ដល់ពេល
អារម្មណ៍សន្មត់អត់បានទេតែសន្មត់ហើយក្នុងអារម្មណ៍សន្មត់ហើយហើយគិតហេតុផលពីរឿងអានោះណាពីរឿងវាសន្មត់ហ្នឹងយល់ហើយបើគិតហេតុផលធ្វើមិនអាចបានស៊ីមើលបំប្រយខ្លាកំណត់ហ្មងបើវាសន្មត់នោះយាយដល់ពេលគិតអាសន្មត់ហ្នឹងខ្លាហ្មងអារម្មណ៍វាយល់អត់ប៉ិនឲ្យតែគិតអារឿងវាសន្មត់ហើយហ្នឹងហើយគិតឡើងវិញបើវាសន្មត់នោះយាយតកាវាអត់វាអត់គិតរួចទេគិតហេតុផលលើអ្វីដែលវាគិតនោះហ៎អាត្រង់នឹងហើយគេថាធ្លាក់លង4នោះហ៎លងវាស្លើអារម្មណ៍ណាយល់ទេតើសូមប៉ុណ្្នឹងសិនណា